ឥឡូវថ្ងៃទី21ដដែលតែពេលប្រលប់ហើយនេះពេលប្រលប់អញ្ចឹងយើងថតសកម្មភាពភ្លើងនេះដើមគ្រីស្មាស់នៅក្រនសន្ត្រប៊ិចយើងណាហើយគឺរៀបដេកស្អាតណាមានភ្លើងអញ្ចឹងណាស្អាតអ្វីដែលសំខាន់ជាងនឹងទៀតនោះគឺអីគេបាទពេលប្រលប់មើលមេឃមើលផ្ទៃមេឃបាទហើយអឺគឺវ៉ាវហ្មងអញ្ចឹង នេះនិយាយទៅយើងមើលលើទូរស័ព្ទដៃប៉ុណ្ណឹងតែមើលផ្ទាល់បាទព្រោះភ្នែកយើងអឺ megapixel ធំជាងអញ្ចឹងឃើញច្បាស់លម្អិត detail ហ្មងមើលស្អាតឥឡូវយើងពេលដែលមើលភ្ញៀវដើរលើផែស្អាតទេOK ហើយថយក្រោយវិញបាទស្អាតលោកអាចារ្យតែម្ដងហ្នឹងគឺពេលប្រលប់នៅនេះនេះអត់ដឹងនិយាយថាម៉េចវាដំណើរធម្មដំណើរពីធម្មជាតិមកហ្មងគឺស្អាតមែនតើហើយស្មានហ្នឹងដែរក៏នៅមានភ្ញៀវនៅតាមបបរអាជើងទូកពីនោះម៉ោង5មកឥឡូវយើងមកមើលដើមគ្រីស្មាស់យើងនេះដើមគ្រីស្មាស់យើងនេះស្អាតទេហ្នឹងគេត្រៀមសម្រាប់គ្រីស្មាស់ហើយនឹង countdown ហើយយើងក៏លេចទៅខាង Wonder វិញនេះនេះក៏ក៏មិនអត់ដែរគឺស្អាតដូចគ្នាគេមាននេះផ្លាកគេឆ្នាំចេញឆ្នាំ2026ហើយហើយចាំតែបងប្អូនមកទេនេះហើយវាព្រៀងទៀតអញ្ចឹងវាព្រៀងខ្ញុំថយបន្តិចអញ្ចឹងយើងបែរមកតិចមកឃើញអូច្បាស់អាចារ្យយ៉ាងឃើញទេមនុស្សច្រើនណាស់ស្មានហ្នឹងនៅមានមនុស្សអញ្ចឹងតែទូរស័ព្ទខ្ញុំវា5គុណចប់ហើយបានតែប៉ុណ្្នឹងអញ្ចឹងយើងស៊ូមបាន2គុណបានហើយតែអស្ចារ្យយ៉ាងហ្មងនិយាយទៅទៅស្អាតហ្មងនិយាយទៅឋានសួគ៌លើដីនេះ